ថ្មីៗនេះក្រុមហ៊ុន Ford ទើបតែបានប្រកាសចេញរថយន្ត Pickup Ranger Model ពិសេសថ្មី ហៅថា Ranger XL Street SE រថយន្ត Pickup Ford Ranger XL Street SE ត្រូវបានបង្កើតឡើងដើម្បីអបអរសាទរខួបទី 25 ឆ្នាំនៃក្រុមហ៊ុន Ford Thailand ហើយនឹងមានផលិតត្រឹមតែ 300 គ្រឿងប៉ុណ្ណោះ Download Bullet Angel លេងឥឡូវនេះរួចបញ្ចូលកូដសបាយ Bullet Angel ដើម្បីទទួលបានរង្វាន់ជាច្រើន វាត្រូវបានឌីហ្សាញឡើងតាមរថយន្តស្ពណ៌របស់ Ford ដែលមានតែមឆ្នោតៗនៅផ្នែកខាងមុខចំហៀងនិងខាងក្រោយព្រមទាំងលើកម្រងម៉ាស៊ីននិងដំបូលទៀតផងជាមួយគ្នានេះដែរ Pickup Ranger XL Street SE បានបំពាក់ប៉ាណាមុខពណ៌ប្រភេទជាមួយនឹង logo ជាអក្សរ Ford ដ៏ធំដូចទៅនឹង model Ranger Raptor ផងដែរមិនតែប៉ុណ្ណោះ វាក៏មានបំពាក់កាងកាត់ខ្យល់ខាងមុខ ផ្នែកចំហៀងនិងខាងក្រោយក៏ដូចជាយានកង់អាឡយពណ៌ខ្មៅទំហំ 16 អ៊ីនទៀតផង ក្រឡេកទៅមើលផ្នែកខាងក្នុងវិញ Ford Ranger XL Street SE ឆ្នាំ 2021 នេះមានបំពាក់អេក្រង់កម្សាន្ត Touch Screen ទំហំ 8 អ៊ីង ដែលអាចភ្ជាប់ជាមួយនឹងមុខងារ Bluetooth ក៏ដូចជា Apple CarPlay និង Android Auto ផងដែរ គួរឲ្យដឹងថា Pickup នេះប្រើម៉ាស៊ីនម៉ាស៊ូតចំនួន 2.2 លីត្រ ទំហំ 4 ស៊ីឡាំង មានកម្លាំងសរុប 160 សេ និងកម្លាំងបង្វិល 385 Newton-meter ហើយប្រើប្រអប់លេខដៃ 6 វគ្គ វាត្រូវបានដាក់លក់ក្នុងតម្លៃចាប់ពី 682,000 បាតឬប្រហែល 21,200 ដុល្លារនៅក្នុងប្រទេសថៃ